ទៅទស្សនាព័ត៌មានពីខាងខេត្តស៊ីមរៀបពាក់ព័ន្ធជាមួយនឹងការចុះបញ្ជីនៅផ្ទាំងសិលាចារឹកភាសាសំស្ក្រឹតមួយផ្ទាំងដែលត្រូវបានរកឃើញនៅតំបន់ប្រាសាទអង្គរជាពិសេសគឺនៅទីតាំងតំបន់ប្រាសាទទន្លេស្ងួតត្រូវបានចុះបញ្ជីលេខរៀងK15004 ប្រមាណត្រូវទស្សនិកជនសិលាចារឹកភាសាសំស្ក្រឹតមួយផ្ទាំងដែលមានអក្សរ 55បន្ទាត់កម្ពស់132ម៉ែត្រទទឹង40សង់ទីម៉ែត្រនិងកម្រាស់23សង់ទីម៉ែត្របានរកឃើញនៅការដ្ឋានជួសជុលប្រាសាទទន្លេស្ងួតកាលពីខែមិថុនាឆ្នាំ2020កន្លងទៅត្រូវបានបញ្ជាក់មណ្ឌលស្រាវជ្រាវអន្តរជាតិនិងតម្កល់ឯកសារអង្គរនៃអាជ្ញាធរជាតិអប្សរាតាមរយៈលោកសាស្ត្រាចារ្យអង្ជូលៀនទីប្រឹក្សាក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានស្នើសុំ
ការនៅសាលាបារាំងចុងបូព៌ាជួយចុះបញ្ជីសារពើភ័ណ្ឌលោកតិនទីណាដែលជាអនុប្រធានវិច្ឆមណ្ឌលស្រាវជ្រាវអន្តរជាតិនិងតំកល់ឯកសារអង្គរនៃអាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាសិលាចារឹកដែលរកឃើញនៅប្រាសាទទន្លេស្ងួតប្រហែលជាសិលាចារឹកពុំទាន់បានចុះបញ្ជីនិងពុំទាន់មានអ្នកបានឃើញពីមុនមកទេព្រោះសិលាចារឹកនេះជាថ្មចាស់យកពីកន្លែងផ្សេងមកកសាងប្រាសាទទន្លេស្ងួតធ្វើជាកម្រាលផ្លូវដើរដែលកសាងក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ដែលឡែកបើពិនិត្យលើទម្រង់អក្សរសិលាចារឹកនេះវិញយើងសន្និដ្ឋានបានថាពុំមែនជាសិលាចារឹកក្នុងរាជព្រះបាទជ័យវរ្ម័នទី7នោះទេព្រោះអក្សរមានរាងមូលខុសពីអក្សរក្នុងរជ្ជកាលព្រះអង្គដែលភាគច្រើនរាងជ្រុងដូច្នេះទើបអាជ្ញាធរជាតិអប្សរាបានស្នើឲ្យ CIK ជួយពិនិត្យដើម្បីចុះបញ្ជីលេខសម្គាល់ក្រោយពិនិត្យទៀងទាត់តាមលក្ខណៈបច្ចេកទេសលើព័ត៌មានមួយចំនួនដែលទទួលពីអាជ្ញាធរជាតិអប្សរា CIK បានរកឃើញថាសិលាចារឹកនេះពិតជាសិលាចារឹកដែលពុំទាន់បានចុះបញ្ជីនៅឡើយទើប CIK បានសម្រេចចុះបញ្ជីសិលាចារឹកប្រាសាទទន្លេស្ងួត K1459ចំពោះចំនួនសិលាចារឹកជាភាសាខ្មែរក្តីជាភាសាសំស្ក្រឹតក្តីដែលបានរកឃើញនៅលើទឹកដីកម្ពុជានិងនៅលើអតីតទឹកដីកម្ពុជាដែលបានចុះបញ្ជីរួចចាប់ពីទសវត្សរ៍ឆ្នាំ1920ដែលមានលោក George Condes ជាអ្នកដំបូងគេក្នុងការផ្ដួចផ្ដើមរៀបចំចុះបញ្ជីរហូតដល់បច្ចុប្បន្ននេះមានចំនួន1459រួមទាំងសិលាចារឹកប្រាសាទទន្លេស្ងួតដែលទើបចុះបញ្ជីរួចថ្មីថ្មីនេះផងលោកតិនទីណាបានបញ្ជាក់បន្ថែមថាចំពោះអក្សរ K ដែលដាក់នៅលើមុខជាដាក់នៅពីមុខលេខនៃលេខសម្គាល់សិលាចារឹកនេះមួយនេះមួយគឺជាអក្សរសម្គាល់អត្តសញ្ញាណសិលាចារឹកខ្មែរដែលឡាចំពោះខ្លឹមសារសិលាចារឹកទន្លេស្ងួតនេះអាជ្ញាធរជាតិអប្សរាកំពុងសហការជាមួយនឹង Dominic Godol អ្នកជំនាញខាងផ្នែកភាសាសំស្ក្រឹតនិងលោក Dominic Softif សមាជិកស្ថាប័នសាលាបារាំងចុងបូព៌ាលោកទាំងពីរក៏ជាសមាជិក CIK ដើម្បីប្រែសិលាចារឹកថ្មីនេះនេះគឺជាផ្ទាំងប្រវត្តិសាស្ត្រមួយបញ្ជាក់អំពីរជ្ជកាលរបស់ទឹកដីកម្ពុជាទោះបីជាមកដល់ពេលនេះយើងមិនទាន់ដឹងថាតើសិលាចារឹកមួយផ្ទាំងនេះបានសរសេររៀបរាប់ពីអ្វីខ្លះក៏ពិតមែនប៉ុន្តែតាមអ្នកជំនាញគាត់បានបញ្ជាក់ថាគឺជាសិលាចារឹកប្រហែលជាមុននឹងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ថែមទៀតដោយសារតែធម្មតាបើសិនជាយើងមិនមែនជាអ្នករៀនផ្នែកហ្នឹងយើងអត់អាចវិយតម្លៃបានទេគាត់ថាមន្ត្រីឬក៏ក្រុមសមាជិកដែលគាត់ជាអ្នកសិក្សាស្រាវជ្រាវផ្នែកសិលាចារឹកផ្នែកភាសាសំស្ក្រឹតនោះមិនថាតែខ្មែរឬក៏បរទេសទេគាត់នឹងសិក្សាថាតើមួយផ្ទាំងនេះរៀបរាប់ពីអ្វីខ្លះហើយបញ្ជាក់កាលពីឆ្នាំណាអាយុកាលពីពេលណាវាកកើតឡើងតាំងពីពេលណាដែលទាំងអស់នេះគឺជាប្រវត្តិសាស្ត្រសំខាន់ណាសម្រាប់ខ្មែរយើងសម្រាប់យុវជនយើងត្រូវការដឹងវាគឺជាតកតាងអះអាងអំពីប្រវត្តិសាស្ត្រដ៏ពិតប្រាកដមួយដែលយើងមិនអាចកែប្រែបានយើងនិយាយពីប្រវត្តិសាស្ត្រយើងនឹងនិយាយអំពីកំណាយនិយាយអំពីវត្ថុផ្សេងៗដែលមានបន្សល់ទុកតាំងពីបរមរាមិនថាតែនៅតាមប្រាសាទនានាឬក៏នៅក្នុងដីដែលមន្ត្រីជំនាញបានរកឃើញដែរកន្លងទៅយើងបានឃើញថាភាគច្រើនគឺនៅទីតាំងប្រាសាទនានានៅលើទឹកដីអង្គរដែលក្រុមជំនាញឬក៏ក្រុមជាងខាងវិស្វកម្មអីជាដើមគឺគាត់តែងតែរកឃើញជាញឹកញាប់ហើយត្រូវបានស្ថាប័នដែលទទួលខុសត្រូវនឹងគឺលោកយកទៅរក្សាទុកដើម្បីសិក្សាស្រាវជ្រាវបន្ថែមទៀត